dương một mơ pi vị thi nghiក្នុងការធ្វើជ្រក់តកួនដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe Complete ជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើតកួនហឺហ្នឹងខ្ញុំបេះយកស្លឹកវាចេញហើយនឹងកាត់យកយកតែខ្ចីទេបន្ទាប់មកខ្ញុំលាងទឹកវាឲ្យស្អាតអានេះតកួនដែលខ្ញុំបេះហើយនឹងវា2ខាំខ្ញុំប្រើអំបិលកន្លះស្លាបព្រាកាហ្វេបងចូលទៅក្នុងទឹកដើម្បីដែលពេលដែលខ្ញុំស្រស់តកួនទៅធ្វើឲ្យតកួនខ្ញុំពណ៌វាស្អាតពេលដែលទឹកពុះខ្លាំងអញ្ចឹងខ្ញុំដាក់តកួនខ្ញុំចូលហើយស្រស់វាទៅមកផ្លែតបានហើយតោះមកខ្ញុំស្រង់តកួនខ្ញុំដាក់ចូលទៅក្នុងទឹកអានេះទឹកពុះដើម្បីឲ្យតកួនខ្ញុំនៅពណ៌ស្អាតហើយវាស្រួយដាក់នៅលើកញ្ឆេងអញ្ចឹងដើម្បីវាអស់ទឹកអានតកួនខ្ញុំឲ្យខ្លីៗឆ្មា3គ្រាប់ខ្ញុំប្រើម្ទេស3គ្រាប់ចិតវាតូចសិនបាក់មកយកវាទៅបុកឲ្យម៉ត់ខ្ញុំសខ្ញុំប្រើកន្លះមើមខ្ញុំបុកវាឲ្យម៉ត់សិនពេលដែលវាម៉ត់ហើយខ្ញុំដួសដាក់ក្នុងកធុនខ្ញុំប្រើស្ករស2ស្លាបបាយកន្លះពីចេង2ស្លាបកាហ្វេបើកន្លះស្លាបកាហ្វេទឹកត្រីកន្លះស្លាបបាយដាក់ក្រូចឆ្មាចូលយាយវាឲ្យចូលជាតិគ្នាល្អបន្ទាប់ពីវាចូលជាតិគ្នាល្អហើយខ្ញុំចាក់តកួនចូលយាយវាឲ្យចូលជាតិគ្នាល្អជាមួយនឹងតកួនបន្ទាប់មកខ្ញុំយកទៅដាក់ក្នុងទូទឹកកកឲ្យវាត្រជាក់អញ្ចឹងធ្វើឲ្យតកួនខ្ញុំហិតទៅស្រួយឆ្ងាញ់ពួកតកួនហ្នឹងយើងអត់ចាំបាច់ទុកវាយូរទេគ្រាន់តែលាយហើយយើងអាចញ៉ាំវាបានហើយធួតកួនរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាតែឆ្ងាញ់អរគុណចំពោះការទស្សនា